ភ្ញាក់ផ្អើលជាខ្លាំងលោកដួងឆាយបានសម្រេចចិត្តបុះហើយកាលពីល្ងាចមិញនេះដើម្បីសងគុណអ្នកមានគុណនិងលាបាបកម្មទាំងពួងក្រោយពីបានឡាយវីដេអូឆ្លើយឆ្លងជាមួយនឹងអតីតប្រពន្ធរួចមកលោកដួងឆាយបានធ្វើឲ្យមានការភ្ញាក់ផ្អើលដល់អ្នកគ្រប់គ្រងម្ដងទៀតគឺលោកបានសម្រេចចិត្តបុះក្រោយពីលោកស្រីដេតម៉ាលីណាអតីតភរិយាបានបញ្ចេញវីដេអូកាមេរ៉ា ពីការប្រាំអំពើហិង្សាពីអតីតប្រតិរបស់ខ្លួនហើយខាងព្រះបរមរាជវាំងក៏បានបញ្ចប់គោរមងារអង្គញាពីឌួងឆាយផងដែរដោយសារតែរឿងជាប់ជាប់គ្នាបែបនេះហើយទើបលោកបានសម្រេចចិត្តបួសដើម្បីសងគុណអ្នកដែលមានគុណនិងលៀងសើយបាបកម្មក៏ដូចជាកម្មពីទាំងឡាយដោយលោកបានសរសេរនៅក្នុងគណនី Facebook របស់លោកថាខ្ញុំបានសាងភ្នួសដើម្បីសងគុណអ្នកដែលមានគុណនិងលៀងបាបកម្មកម្មពីទាំងឡាយ សូមមហោសកម្មឲ្យខ្ញុំបាត់ផងជាមួយគ្នានោះដែរក៏មានអ្នកគាំទ្រជាច្រើនបានលើកឡើងថាគ្មានពីអីនិយាយទេមានតែសូមឲ្យទេវតារក្សាមនុស្សល្អដូចជាប្អូនដួងឆាយសូមជួបតែសេចក្តីសុខចម្រើនពីថ្ងៃនឹងតទៅអ្នកខ្លះទៀតលើកឡើងថាសាធុសាធុក្នុងមួយជីវិតមនុស្សមិនថាប្រុសឬស្រីទេធ្លាប់មានកំហុសដូចៗគ្នាពេលនេះលោកបងសាងភ្នួសហើយសូមឲ្យបានជួប សុខចម្រើនត្រជាក់ត្រជុំនិងមានសុខភាពល្អអ្នកខ្លះទៀតលើកឡើងថាកុំថាឡើយមនុស្សកើតមកចេះខុសសូម្បីតែដុំថ្មអត់ចេះដើរនៅតែស្ងៀមក៏ចេះខុសដែរជួនពើដួងឆាយជួបតាសំណាងល្អដើម្បីមកជួយសង្គមយើងបន្តទៀតនិងមានពាក្យពេចន៍ជាច្រើនទៀតដែលសំដែងនៃការសាទរនិងជួនពើទៅដល់លោកដួងឆាយឲ្យជួបតាសំណាងល្អនិងទទួលបានសេចក្តីសុខចម្រើនផងដែរ បាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា